នៅក្នុងការចូលរួមថ្ងៃនេះគឺសូមមានការបកស្រាយទៅលើបញ្ហាមួយចំនួនដែលតែងកើតមាននៅក្នុងពិភពលោកហើយជាពិសេសគឺតែងកើតមានសម្រាប់ប្រទេសកម្ពុជាយើងដោយដែលអាត្មាបានជម្រាបច្រើនហើយក្នុងហេតុការផ្សេងផ្សេងដែលហេតុការនោះវាជាហេតុការមិនទំនួងគណៈមិនទំនួងចឹងបានទៀមទីឲ្យពុទ្ធបរិស័ទយើងចូលរួមសិក្សាណាចូលរួមសិក្សាអាការដែលសិក្សាធัวអាការដែលស្វែងយល់អំពីតម្លៃលំសាធัวគឺមិនមែនត្រឹមតែបាននៅការចេះដឹងប៉ុណ្ណឹងទេគឺថាអាចនឹងមានលទ្ធភាពចែករំលែកឲ្យអ្នកដតីនឹងបានចេះបានដឹងណាអញ្ចឹងបានគួរឲ្យកោតសរសើរណាស់សម្រាប់អ្នកប្រាជ្ញផ្សេងផ្សេងដែលខ្លួនស្លាប់ទៅមែនប៉ុន្តែបានបន្សល់ទុកនៅចំណេះដឹងជាឯកសារជាទំនៀមទម្លាប់ជាវប្បធម៌រហូតបានប្រទេសមួយស្ថិតនៅក្នុងការកត់សម្គាល់និងបានកោតសរសើរពីបណ្ដាប្រទេសផ្សេងផ្សេងថាប្រទេសខ្មែរយើងនឹងមានពូជដំបូសុភាពរៀបសារថ្លៃថ្នូរសម្បូរទៅដោយអ្នកចេះដឹងមានរបៀបណាទន់ភ្លន់សម្បីតែរចនាបថប្រាងប្រាសាទនានាក៏ឆ្លោះបញ្ចាំងអំពីទង្វើរបស់ជនជាតិខ្មែរកែណាណានឹងដោយសារអីដោយសារអ្នកប្រាជ្ញមុនគាត់ងាប់ទៅគាត់ស្លាប់ទៅនឹងមិនបានយូរទៅទាំងអស់ទេណាគឺបាត់តែរូបកាយទេតែស្នាដៃហើយនឹងចំណេះផ្សេងផ្សេងដែលបានរៀបចំជាឯកសារជាសភើជាកម្ពីក្បួនច្បាប់នឹងគឺថាបន្សល់ទុកឲ្យកូនចៅជំនាន់ក្រោយនឹងបានសិក្សាបានរៀនសូត្រចេះដឹងគណាដូច្នេះអ្វីដែលថ្មចង់ជម្រាបជូននឹងគឺថាតើយើងគូរក្សាវប្បធម៌អរិយធម៌ខ្មែរនឹងតទៅទៀតឬក៏យើងគួរតែបំភ្លេចបំបត្តិចោលអានេះវាជារឿងមួយដែលយើងក៏បីយកមកត្រេះរិះទាំងអស់គ្នាអាត្មាតែងបានសង្កេតមើលហើយនឹងត្រូវទៅតាមអ្វីដែលព្រះពុទ្ធព្រះអង្គទ្រង់ព្យាករណ៍ដូចនៅក្នុងមហាសបិណ្ឌមិត្តរបស់ព្រះបាទប្រសិទ្ធិកោសលទី2នោះគឺថាស្ដីអំពីដើមឈើដែលមានកម្ពស់ត្រឹមតែមួយគក់មួយហាត់ហ្នឹងគឺថាស្រាប់តែមានផ្កាមានផ្លែប្រងព្រាតណែហើយព្រះបាទប្រសិទ្ធិនិតិកោសលហ្នឹងគឺថាក្រាបទូលសួរគាត់ព្រះដែលមានពភៈថាហេតុហ្នឹងវាយ៉ាងម៉េចដែរព្រះអង្គបានព្រះអង្គទ្រង់ព្យាករណ៍យើងតែងនិយមហៅថាពុទ្ធទំនាយនោះមិនមែនដាក់ទំនាយពីព្រះពុទ្ធទេណាពុទ្ធទំនាយគឺការទស្សន៍ទាយការជាកកាលដែលព្រះអង្គគង់បច្ចុប្បន្ននៅនឹងថាម្ល៉េះត
ต่อตือนั่นคือทำหนึ่งเมียนหัดกาอย่างนี้หัดกานั่นทำไหมหัดกานั่นทำนะมนุษย์ในเขมรเมียนเมียนวัยมันตันกรบกาที่ปันท้ายชูชื่นตรีตราอัลดาวกามเรียกแกสายเมทอนธรรมตั้งปีขมิ้นขมิ้นเตอให้ก็เมียนกาตังกูเตอเมียนโกนละเกละกาอีจังเตอแตงเด็กลุ่นไอ้นั่งนักขมิ้นเถิดยุปรามชนามไอ้นั่งเมียนประเดี๋ยวเมียนไอ้อน่ะแล้วนักเวียนตันเอาตำหนักกาหนึ่งเด็กปันเต้ปั๊มปั๊มหยันโยมปั๊มปั๊มโดยในตามบรรดาสลายเรียนมาจำนวนไอ้นั่งก็ท่าតែងបានបោកប្រាស់ពុកម្ដាយតែងបានកុហកថាទៅរៀនអីចឹងទៅប៉ុន្តែជាការពិតហ្នឹងមិនបានដល់សាលារៀនទេវាអាចហួសសាលារៀនមានគ្នាមានគ្នាទៅក៏សប្បាយរីករាយក្នុងកាមគុណអីផ្សេងផ្សេងទៅក៏ធ្វើឲ្យហេតុការដូចជាอายุมันตันกรบกาให้ก็เตรียมตระอริรีปฏิบัติละมือเซิงเซิงเถอะได้เวียปะปอลดอกกรมสลัดทูปะปอลดอกสลัดทูปะปอลดอกตำเนียนตำรับไปนี้ประพุทธศาสนาก็โดยเฉพาะไปนี้ปฏิจีตบางอย่างก็แน่นี่เจียการเลิกลางเมานั่งก็ท่าព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថារឿងហ្នឹងនឹងត្រូវមាននៅពេលអនាគតកាលនឹងដូចដើមឈើដែលដុះមកមិនតាន់ខ្ពស់ផងត្រឹមតែមួយគក់ឬក៏មួយហាត់ហ្នឹងក៏ស្រាប់តែចេញផ្កាចេញផ្លែហ្នឹងគឺថាដូចជនប្រុសស្រីដែលមិនតាន់មានវ័យគ្រប់កាលទៅក៏ស្រាប់តែត្រេកត្រអាលរីករាយដោយតណ្ហាខ្សែមេធនធម្មទៅក៏មានកូនលកេលកាអីចឹងកណ្ដាលរឿងនេះនឹងកើតមាននៅពេលដ៏ខ្លីនៅសម្រាប់ពុទ្ធសករាជកន្លងទៅនឹង2557 58ឆ្នាំនេះអាត្មាគិតថាមិនយូរទេពីព្រោះឥឡូវហ្នឹងក៏មានប៉ំហើយមានតិចតិចទៅរ៉ែរ៉ែទៅហើយអញ្ចឹងវាជាគ្រោះថ្នាក់មួយដែរនៅក្នុងការរក្សាការពារនៅវប្បធម៌រយធម៌ហ្នឹងគឺថាកាលណាបើយើងមិនប្រឹងស្វែងយល់ហើយមិនមានការរក្សាឲ្យមានតម្លៃដូច្នេះភាពថ្លៃថ្នូរអីហ្នឹងក៏វាអត់មានគឺណាអ្វីដែលពីយូរលងណាស់ហើយដែលត្រូវបានបណ្ដាប្រទេសផ្សេងៗគេកោតសរសើរថាខ្មែរនឹងមានវប្បធម៌ល្អអរិយធម៌ល្អនឹងគឺថាអាចនឹងប្រឈមទៅនឹងការបាត់បង់នៅក្នុងពេលដ៏ខ្លីខាងមុខអានឹងបើយើងទាំងអស់គ្នានឹងមិនប្រឹងស្វែងយល់ណាដល់ចឹងទៅវាដូចជាគ្មានអីដែលជាបោះខ្មែរមានអីដែលជាបោះខ្មែរក្រៅពីប្រាំងប្រាសាទហើយទាំងដែលប្រាំងប្រាសាទហ្នឹងបើមិនមានការយកចិត្តទុកដាក់មិនមានការបង្ហាត់បង្រៀនអំពីប្រវត្តិសាស្ត្រឲ្យបានច្បាស់លាស់ទេប្រទេសជាតិខាងគេកែប្រវត្តិសាស្ត្រខ្មែរដាក់ថាជារបស់គេគេបញ្យលឲ្យកូនចៅគេបានដឹងបែរជាឯងណាអត់បានបង្ហាត់បង្រៀនឲ្យបានយល់អំពីប្រវត្តិសាស្ត្រសម្បីផ្នែកប្រាំងប្រាសាទនានាហ្នឹងក៏ត្រូវប្រឈមនឹងការបាត់បង់ទៅដែរនេះជាការព្រួយបារម្ភរបស់អាត្មាភាពទេតែអ្វីដែលសំខាន់នោះគឺថាត្រូវមានការសិក្សារៀនសូត្រទាំងអស់គ្នាហើយស្វែងយល់ព្រមទាំងមានទឹកចិត្តអភិរក្សរក្សាឲ្យអ្វីដែលដូនតារបស់យើងនឹងបានបន្សល់ទុកនឹងគឺថាឲ្យមានបន្តទៅទៀតហើយជាពិសេសនឹងផ្នែកសិលធម៌ដែលអាត្មាផ្ដោតសំខាន់ទៅលើមហាសបិណ្ឌមិត្តទី2របស់ព្រះបាទបសិន្ទិកោសលដែល
มีการบันเคิงดามเชอร์ปัวมวยกัวมวยหัดนั่งก็สลับแต่มีพลายการนั่งคือทำนะต่อเติร์นนะกดนั่งคือทานหนึ่งมีนเรื่องราวโดยบานสำหรับหายจังนี่ยำประกาศนะจะรวมโดยใครประปันนั้น